មករាទៅទទួលកូនប្រុសឈ្មោះដេវីតចេញពីសាលារៀនជារៀងរាល់ល្ងាចបន្ទាប់ពីខ្លួនចេញពីធ្វើការគាត់តែងតែជួបបញ្ហាស្ទះចរាចរណ៍ជាប្រចាំដោយសារមានយានជំនិះច្រើននៅលើដងផ្លូវបន្ទាប់ពីទទួលដេវីតចេញពីសាលារៀនមករាក៏បានសួរសំណួរខ្លះៗទៅកាន់កូនប្រុសរបស់ខ្លួនយ៉ាងម៉េចដែរការសិក្សាថ្ងៃនេះកូនបាទប៉ាថ្ងៃនេះកូនបានសិក្សាអំពីបញ្ហាប្រឈមចំពោះបរិស្ថាន នាយសតវត្សទី21មុននេះអូតាមអ្នកខ្លួនកូនយាយពីរឿងនេះដែរថាតើយើងគួរធ្វើយ៉ាងណាទៅអាចជួយកាត់បន្ថយផលប៉ះពាល់ដល់បរិស្ថានប្រសើរជាងនេះទៅកូនប៉ាប៉ាប៉ាដឹងទេថាឡានធម្មតាគឺបញ្ចេញឧស្ម័នពុលឧទាហរណ៍ដូចជាកាបូនម៉ូណូអុកស៊ីតរហូតទៅដល់ពី 2.5 គីឡូម៉ែត្រហើយក្នុងមួយថ្ងៃយើងពិចារណាគឺបើកបរមិនក្រោម20គីឡូម៉ែត្រទេប៉ាអញ្ចឹងមួយថ្ងៃឡានមួយគ្រឿងបញ្ចេញឧស្ម័នកាបូនម៉
ងប្រហែលដល់ទៅ 4.9 តោនក្នុងមួយថ្ងៃណាប៉ានេះកូនគិតតែឧស្ម័នកាបូនម៉ូណូអុកស៊ីតមួយទេចុះឧស្ម័នបំពុលផ្សេងទៀតរបស់ដូចជាហៃដ្រូកាបូននិងនីត្រូអុកស៊ីតជាដើមណាប៉ាមែនតើកូនរាល់ថ្ងៃហ្នឹងយើងតែគិតពីចំណុចហ្នឹងវាពិតជាប៉ះពាល់ដល់បរិស្ថាននិងសុខភាពខ្លាំងណាស់ឥឡូវនេះប៉ាម៉ាក់កូនក៏កំពុងតែគិតរកមើលឡានថ្មីដែរហ្នឹងណាថាល្អប៉ាកូនលើកថារថយន្ត Isuzu សេរីថ្មីដែលទៅតែនាំចូលគឺបំពាក់ដោយម៉ាស៊ីនកម្រិតស្តង់ដា Euro 4ដែលកាត់បន្ថយការបញ្ចេញឧស្ម័នពុលទាបជាងរថយន្តធម្មតាជាង5ដងឯណោះហើយក៏បំពាក់នៅបច្ចេកវិទ្យាថ្មីៗនិងប្រព័ន្ធសុវត្ថិភាពទំនើបទៀតផងណាប៉ាអូមែនណាកូនប៉ាត់មែនហើយរថយន្ត Isuzu ចំនួនថ្មីទាំងពីរម៉ូដែលរបស់យើងគឺ Isuzu D-Max និង Isuzu New X ដែលបានបំពាក់នៅម៉ាស៊ីនស្តង់ដាកម្រិត Euro 4ថ្មីដែលជួយកាត់បន្ថយការបំភាយឧស្ម័នពុលទៅបរិស្ថានដោយសាររថយន្តដែលធ្វើចរាចរណ៍សពថ្ងៃនៅក្នុងប្រទេសកម្ពុជាយើងភាគច្រើនគឺម៉ាស៊ីនធម្មតាដែលបំភាយឧស្ម័នពុលយ៉ាងច្រើនហើយប៉ះពាល់ទៅដល់បរិស្ថានយ៉ាងធ្ងន់ធ្ងរហើយជាទូទៅប្រជាជនយើងមិនបានគិតដល់កត្តានេះឡើយដូចនេះម៉ាស៊ីនកម្រិត Euro 4ថ្មីនេះនឹងជួយការពារបរិស្ថានក៏ដូចជាសុខភាពរួមទាំងអស់គ្នាជាមួយម៉ាស៊ីនកម្រិត Euro 4របស់ Isuzu បញ្ចេញឧស្ម័នកាបូនម៉ូណូអុកស៊ីតតិចជាង 0.5 ក្រាមក្នុង1គីឡូម៉ែត្រឧស្ម័នហៃដ្រូកាបូនមិនលើសពី 0.23 ក្រាមក្នុង1គីឡូម៉ែត្រនិងនីត្រូសែនអុកស៊ីតតិចជាង 0.18 ក្រាមក្នុង1គីឡូម៉ែត្រផងដែរកាន់តែទំនើបទាន់សម័យធន់រឹងមាំជាមួយនឹងម៉ាស៊ីនស្តង់ដារពិភពលោកការប្រើប្រាស់បានយ៉ាងយូរអង្វែងកម្លាំងខ្លាំងស៊ីប្រេងតិចរថយន្ត Isuzu មិនត្រឹមតែគិតគូរដល់បរិស្ថានប៉ុណ្ណោះទេថែមទាំងគិតគូរដល់សុខភាពលោកអ្នកនិងគ្រួសារលោកអ្នកថែមទៀតផងយោងតាមរបាយការណ៍ប្រចាំឆ្នាំស្ដីពីគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្តនៅមានកម្រិតខ្ពស់នៅឡើយដូចនេះ Isuzu ក៏បានបំពាក់ប្រព័ន្ធសុវត្ថិភាពថ្មីគឺ ADAS ដែលអាចជួយកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងជួយកាត់បន្ថយហានិភ័យដល់ជីវិតពេលជួបគ្រោះថ្នាក់ធ្ងន់ធ្ងរតើអ្វីទៅជាប្រព័ន្ធសុវត្ថិភាព ADASADAS ជាបច្ចេកវិទ្យាជំនួយដល់ការបើកបរដែលមានសុវត្ថិភាពខ្ពស់មាន sensor 8គ្រាប់ជុំវិញ radar 2គ្រាប់និង camera CCTV 2គ្រាប់ដែលអាចចាប់រហូតដល់ម៉ោងណែជាមួយនឹងមុខកាត់40ដឺក្រេផងដែរវាមានតែនៅលើរថយន្ត Isuzu ប៉ុណ្ណោះប្រព័ន្ធសុវត្ថិភាព ADAS ភ្ជាប់ជាមួយនឹងបច្ចេកវិទ្យាជាច្រើនដូចជា forward collision warning ដែលជាប្រព័ន្ធឲ្យសញ្ញាដឹងជាមុននិង autonomous emergency brake ចាប់ front ស្វ័យប្រវត្តិនៅពេលមានឧបសគ្គឆ្លងកាត់នៅខាងមុខ manual speed limiter ជាប្រព័ន្ធកំណត់ល្បឿនអតិបរមាជួយកំណត់ល្បឿនដែលយើងចង់បានលើរថយន្តដើម្បីជៀសវាងការបាក់បងលើល្បឿនណាមួយប្រព័ន្ធ rear cross traffic alert នៅពេលដែលលោកអ្នកថយចេញពីចំណតរថយន្តហើយពេលនោះមានមនុស្សឬយានយន្តឆ្លងកាត់ពីក្រោយប្រព័ន្ធមួយនេះនឹងលើកសំឡេងប្រាប់លើកម្រង MID និងកញ្ចក់ចម្រៀងផងដែរបច្ចេកវិទ្យា full speed range adaptive cruise control និងមុខងារ stop and go បង្កើនឬបន្ថយល្បឿនដោយស្វ័យប្រវត្តិនិងរក្សាគម្លាតសុវត្ថិភាពរវាងរថយន្តដែលនៅខាងមុខLand Departure Warning ប្រព័ន្ធឲ្យសញ្ញានៅពេលរថយន្តរបស់អ្នកចេញពីគន្លងផ្លូវវានឹងលោតសម្លេងរោលើអេក្រង់ MID ប្រព័ន្ធ Multi Collision Brake ចាប់ Frang រថយន្តស្វ័យប្រវត្តិបន្ទាប់ពីមានការប៉ះទង្គិចដើម្បីការពារមិនឲ្យមានគ្រោះថ្នាក់ផ្សេងទៀត Turn Assist with AEB នៅពេលដែលសញ្ញាចង់បត់ហើយខណៈពេលនោះមានរថយន្តឆ្លងកាត់ពីមុខ
nút robot nông đo sân nhà nông chất phang bảo swipe robot phần ai spot monitoring robot thôi phần nhân chúng mình đã nhận bạc bò mơ mình khơi nhận quay đại diện chúng nếp xây chết trong qua bạc cao dưỡng nút phơ sân nhà nông lốt lô cảnh trại trong hiện nay rụt dần ô tô hai bếm tổng lạc phơ pha chó nông báo phơ quế đòi swipe robot nông bề miến rồi khuyên dân dụng nơi khẳng một Parking Air System chia robot trong nơi khác cho chó đại miến sensor rồi hô tạo đọc là mấy group lúc này ạc đây bà răng chúng tôi cả bạc bò lực lượng tôi cho biết vì cả chỗ trọt Robot Pedal, Miss Application, Mitigation phần lớn mà xin tuyên liên nơi quét nhạc bạc bò trong thói cả rào ấy thay cho lo bóng ca nó vươn tầm bộ tiếng đài mẹ ổn xác nơi khẳng mực đôi ní, mẹ đang hai thá cua chưa rớt rộp dân vào phần ná tơ ba chùa là vài tháng nâng miết sọc thiệp của Wow, chơi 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 chẳng đông quá Ta, chúng ta ở sơ rộng ý dụ nó chăng Let's go! ដើម្បីសុវត្ថិភាពអ្នកគ្រួសារអ្នកនិងបរិស្ថានស្អាតរថយន្ត Isuzu គឺជាជម្រើសដ៏ប្រសើរសម្រាប់អ្នកទាំងអស់គ្នា